ថ្ងៃ27ខែវិច្ឆិកាឆ្នាំ2023លោកបណ្ឌិតអូស្ម័នហាសានទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអញ្ជើញបំពេញទស្សនកិច្ចនៅប្រទេសម៉ាឡេស៊ីចំនួន3ថ្ងៃដើម្បីចូលរួមវេទិកាធុរកិច្ចអ៊ីស្លាមជាសកលនៅថ្ងៃទី28ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2023នៅអរតសារាវ៉ៈប្រទេសម៉ាឡេស៊ីក្រោមប្រធានបទនវានវត្តនិងបំរែបំរួលក្នុងសេដ្ឋកិច្ចអ៊ីស្លាម វិតការធរការកិច្ចមូស្លីមខាងលើរៀបចំដោយអរតសារាវៈសហការជាមួយវិជ្ជាស្ថានយុទ្ធសាស KSI សម្រាប់អាស៊ីប៉ាស៊ីហ្វិកបណ្ដាញក្រុមហ៊ុនឯកជនម៉ាឡេស៊ីសភីពាណិជ្ជកម្មនិងឧស្សាហកម្មនិងកសិកម្មអន្តរជាតិដែលមានតំណែងតំណងជាមួយអង្គការសហប្រតិបត្តិការអ៊ីស្លាមនិងមូនីធី Global One Foundation នៃប្រទេសអង្គលី វេតកាលនេះក៏មានការចូលរួមពីប្រមុខដឹកនាំនៃបណ្ដាប្រទេសឥស្លាមជាច្រើនរូបក្នុងគោលបំណងអ្រិតចំងងមត្តភាពរវាងបណ្ដាប្រទេសដែលចូលរួមជំរុញគណនេយ្យប្រតិបត្តិការនិងកម្មវិធីដោះស្រាយផលប៉ះពាល់សេដ្ឋកិច្ចនិងសង្គមសំដៅកាត់បន្ថយភាពក្រីក្រលើកកំពស់សហគ្រិនភាពធុរកិច្ចនិងការវិនិយោគកម្មវិធីនេះឧបត្ថម្ភដោយភសជ្ជៈពើកម្លាំងខារាប៉ា